ថើរ៉ៃប៉ណ្ដឹងប៉លីសថើរ៉ៃប៉ណ្ដឹងប៉លីសសកម្មភាពលេងបៀបាទក្មេងស្ទៀវលេងបៀបាទនេះជាសកម្មភាពក្មេងស្ទៀវលេងបៀទៅមើលទៅមើលចិត្តបាទបាទចុះតោឲ្យបាទផ្លូវវេទនាណាបាទលួចលេងបាទអូបាទមកឲ្យបាទអូកាមេរ៉ានេះច្បាស់គ្រាន់ណាស់បាទមើលហើយបាទកំពុងតែមើលខ្ញុំបាទតិចទៀតហ្នឹងខ្ញុំត្រូវម្នាក់ម្ដុំអេងឡើយមកជាសកម្មភាពជួម៉ាសកម្មភាពបាទមិនមែនជួម៉ាលេងបៀបាទសកម្មភាពលេងបៀនេះគឺអញ្ចឹងនេះជាងខ្ទើយនោះគឺជាវងស្បាយចុំកាមេរ៉ាខប់ខប់រយកាមេរ៉ាទៅចិត្តបានដឹងថាលេងបៀបាទមេមេឆាតមេឆាតបាទអូអីអីកុំបើកដល់ហើយអាចជឿថតដល់ YouTube ថតដល់ YouTube បាទមើលមកច្បាស់បាទលោកខាងនោះតាន់មើលឃើញប្តេញមើលតិចបានឈ្មោះបានឈ្មោះមកគេជួយច្បាស់ខ្លះហើយងាប់ហើយត្រូវប៉ាំងមើលអេបងអេដឹងដឹងតាមទៅយ៉ាងណាបងទៅប្រាប់ឈ្មោះឲ្យគេផងមកទៅគេដឹងមកបាយបាយបាទខ្ញុំទៅហៅប៉ូលីសសិនបាទហៅប៉ូលីសសិនហើយទៅមកវិញហៅប៉ូលីសសិនចាក់សាថ្មីបាទកម្មភាពក្មេងស្ទីលលេងបៀអត់ការយូរឯអង្ការចេញលុយចេញលេខ2តែមក